ថ្ងៃទី2នឹកគិតតែរឿងល្អៗក្នុងជីវិតដែលកំពុងមានក្នុងពេលបច្ចុប្បន្នដែលមនុស្សគ្រប់គ្នាមានច្រើនអនេកកុំទៅយកចិត្តទុកដាក់នឹងរឿងអាក្រក់ដែលធ្លាប់កើតឡើងដែលនរណាម្នាក់ក៏ធ្លាប់ជួបរួចមកហើយពីអតីតដើម្បីចាប់ផ្ដើមអនុវត្តគោលប្រតិបត្តិទាំងនេះត្រូវមានថ្ងៃផ្ដោតចិត្តគំនិតជាបន្តបន្ទាប់តាមលំដាប់ដើម្បីធ្វើការដឹងគុណខ្លាយទៅជាទម្លាប់អ្វីក៏ដោយដែលជួយរំលឹកឲ្យអ្នកដឹងគុណបានវាក៏នឹងជួយបដូរជីវិតទៅរកភាពរុងរឿងដោយការដឹងគុណនេះគឺគោលប្រតិបត្តិស័ក្តិសិទ្ធិដែលយើងចង់និយាយតាមដំណើរថា Lee Bravo បានបង្ហាញអំពីគោលប្រតិបត្តិដុំថ្មស័ក្តិសិទ្ធិនៅក្នុងភាពយន្តនិងសៀវភៅ The Secret ពីរឿងឪពុកម្នាក់ដែលកូនប្រុសរបស់គេជិតស្លាប់គេក៏ប្រើដុំថ្មដើម្បីសម្ដែងការដឹងគុណដល់សុខភាពកូនប្រុសហើយកូនប្រុសរបស់គេក៏បានជាឡើងវិញយ៉ាងស័ក្តិសិទ្ធិចាប់តាំងពីពេលនោះមកដុំថ្មស័ក្តិសិទ្ធិក៏បង្ហាញមហិទ្ធិឫទ្ធិដល់មនុស្សដែលធ្វើចំពោះវាជាច្រើនទូទាំងពិភពលោកដែលពួកគេប្រើដើម្បីប្រាក់ព្យាបាលជំងឺនិងសេចក្តីសុខជាដំបូងអ្នកត្រូវស្វែងរកដុំថ្មតូចល្មមមួយស្អាតគ្មានជ្រុងស្រួចស្រួចមិនធ្ងន់ពេកសមល្មមនឹងបាតដៃរបស់អ្នកហើយអាចក្តាប់ជុំចូលប្រើអារម្មណ៍ពេលក្តាប់វាក្នុងដៃអ្នកអាចស្វែងរកដុំថ្មស័ក្តិសិទ្ធិនេះពីសួនច្បាររបស់អ្នកឬតាមដងស្ទឹងសមុទ្រឬសួនសាធារណៈបើកន្លែងទាំងនេះមិនមានសូមឲ្យអ្នកជិតខាងគ្រួសារឬមិត្តភ័ក្តិជួយរកឬប្រសិនបើអ្នកមានថ្មមានតម្លៃក៏អាចយកមកប្រើជាថ្មស័ក្តិសិទ្ធិបានដែរពេលអ្នករកបានថ្មស័ក្តិសិទ្ធិហើយចូលដាក់វាក្បែរគ្រែដេកដាក់នៅទីកន្លែងទូលាយដើម្បីឲ្យអ្នកបានឃើញថ្មស័ក្តិសិទ្ធិនោះយ៉ាងងាយស្រួលពេលចូលដេកប្រសិនបើអ្នកប្រើនាឡិការ៉ូចូលដាក់ថ្មស័ក្តិសិទ្ធិនោះនៅជាប់នាឡិការ៉ូនោះយប់នេះមុនចូលដេកសូមយកថ្មស័ក្តិសិទ្ធិរបស់អ្នកមកដាក់លើបាតដៃម្ខាងរួចហើយបិទម្រាមដៃជុំវិញវាគិតទៅដល់រឿងល្អៗគ្រប់យ៉ាងដែលបានកាត់ឡើងក្នុងថ្ងៃនេះហើយជ្រើសរើសយករឿងល្អបំផុតដែលអ្នកត្រូវដឹងគុណបន្ទាប់មកពោលពាក្យស័ក្តិសិទ្ធិថាអរគុណសម្រាប់រឿងដ៏ល្អបំផុតដែលបានកាត់ឡើងរួចហើយដាក់ថ្មស័ក្តិសិទ្ធិទៅកន្លែងដើមវិញតែប៉ុណ្្នឹងឯងនៅសល់26យប់ទៀតដូច្នេះត្រូវធ្វើចំពោះថ្មស័ក្តិសិទ្ធិនេះដូចគ្នាមុននឹងចូលដេកត្រឡប់ទៅគិតអំពីពេលវេលាមួយថ្ងៃពេញកន្លងមករករឿងល្អបំផុតដែលកើតឡើងនៅថ្ងៃនេះនៅពេលថ្មស័ក្តិសិទ្ធិនៅក្នុងដៃចូលសម្ដែងអារម្មណ៍ដឹងគុណឲ្យបានច្រើនតាមអ្វីដែលអាចធ្វើទៅបានរួចហើយនិយាយថាអរគុណការប្រើដុំថ្មវាហាក់ដូចជារឿងសាមញ្ញធម្មតាតែតាមរយៈគោលប្រតិបត្តិនេះអ្នកនឹងចាប់ផ្ដើមឃើញរឿងស័ក្តិសិទ្ធិកើតឡើងក្នុងជីវិតអ្នកនោះហើយនៅពេលអ្នកសម្លឹងរកវត្ថុល្អបំផុតដែលកើតឡើងក្នុងថ្ងៃនេះអ្នកនឹងឃើញរឿងល្អៗជាច្រើនបានកើតឡើងបន្តការស្វែងរកហើយសម្រេចចិត្តជ្រើសរើសយកអ្វីដែលល្អបំផុតដែលអ្នកចង់សម្ដែងការដឹងគុណបន្ទាប់មកអ្នកនឹងដេកបានស្កប់ស្កល់ហើយភ្ញាក់ឡើងដោយការដឹងគុណក្នុងថ្ងៃនីមួយៗគោលប្រតិបត្តិនៃការគិតតែរឿងល្អៗក្នុងជីវិតនិងដុំថ្មស័ក្តិសិទ្ធិនេះនឹងធ្វើឲ្យអ្នកមានជំនឿចិត្តថាអ្នកចាប់ផ្ដើមនិងបញ្ចប់ថ្ងៃនេះរបស់អ្នកពោរពេញទៅដោយការដឹងគុណតាមពិតរឿងទាំងនេះមានអានុភាពណាស់រហូតវារួមគ្នាអាចផ្លាស់ប្ដូរជីវិតអ្នកបានក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះតែវីដេអូមួយនេះរចនាឡើងមកគឺដើម្បីផ្លាស់ប្ដូរជីវិតរបស់អ្នកឲ្យលឿនបំផុតតាមរយៈគោលប្រតិបត្តិស័ក្តិសិទ្ធិដ៏សម្បូរបែបនេះព្រោះការដឹងគុណគឺជាមេដែកនិងស្រូបទាញរឿងជាច្រើនទៀតដើម្បីឲ្យអ្នកដឹងគុណការតាំងចិត្តដឹងគុណរហូតគ្រប់28ថ្ងៃនឹងជួយបង្កើនថាមពលមេដែកនិងការដឹងគុណរបស់អ្នកនៅពេលមានកម្លាំងមេដែកនៃការដឹងគុណរឹងមាំដូចមុនស័ក្តិសិទ្ធិអ្នកនឹងស្រូបគ្រប់យ៉ាងដែលត្រូវការនិងចាំបាច់ចំពោះអ្នកដោយស្វ័យប្រវត្តិឧទាហរណ៍ការរំលឹកដ៏ស័ក្តិសិទ្ធិដើម្បីឲ្យប្រកាសចិត្តថាអ្នកបានស្ដាប់គោលប្រតិបត្តិស័ក្តិសិទ្ធិនៃថ្ងៃស្អែកពេលណាក៏បាននៅថ្ងៃនេះអ្នកត្រូវរករូបថតមកទុកមុនចាប់ផ្ដើមនៅថ្ងៃស្អែកការសង្ខេបអំពីគោលប្រតិបត្តិស័ក្តិសិទ្ធិថ្ងៃទី2 1. អនុវត្តគោលប្រតិបត្តិស័ក្តិសិទ្ធិថ្ងៃទី1គឺគិតតែរឿងល្អៗក្នុងជីវិតសារឡើងវិញចាប់ពីប្រការ1ដល់ប្រការ3កត់ត្រារឿងល្អៗ10យ៉ាងហើយសរសេរហេតុផលដែលអ្នកត្រូវដឹងគុណរួចអានកំណត់ត្រានេះម្ដងទៀតនៅពេលអានរឿងនីមួយៗចប់ចូលអ្នកនិយាយអរគុណហើយធ្វើឲ្យអារម្មណ៍ដឹងគុណចំពោះអ្វីទាំងនោះមានសភាពជ្រាលជ្រៅបំផុតតាមអ្វីដែលអាចធ្វើបាន 2. ស្វែងរកដុំថ្មហើយយកមកដាក់ក្បែរគ្រែ 3. មុនចូលដេកពេលយប់ចូលក្តាប់ថ្មស័ក្តិសិទ្ធិក្នុងដៃម្ខាងហើយគិតដល់រឿងល្អបំផុតដែលបានកើតឡើងក្នុងថ្ងៃនេះ
4. និយាយអរគុណដល់រឿងដ៏ល្អបំផុតដែលបានកើតឡើងក្នុងថ្ងៃនេះ 5. អនុវត្តគោលប្រតិបត្តិថ្មស័ក្តិសិទ្ធិនេះរាល់យប់នៅ26យប់បន្ទាប់ 6. អានគោលប្រតិបត្តិស័ក្តិសិទ្ធិសម្រាប់ថ្ងៃស្អែកនៅថ្ងៃនេះ